វីដេអូសេចក្តីណែនាំអំពីការដំឡើងស័ង្កសីគៀបស្នោ JP Steel ឧបករណ៍សំខាន់មានដូចជាអាលុយមីញ៉ូមអ៊ុយ50អ៊ុយ75អ៊ុយ100 V30 ឧបករណ៍បាញ់គ្រាប់ដេគោលឧបករណ៍បាញ់គ្រាប់មិនកែវកញ្ចក់ឬស៊ីលីខូនរបៀបដំឡើងយកបន្ទះអាលុយមីញ៉ូមអ៊ុយបាញ់នៅផ្នែកខាងលើបាញ់នៅផ្នែកចំហៀងឆ្វេងឬក៏ស្ដាំបាញ់នៅផ្នែកខាងក្រោមតែមិនឲ្យពេញផ្ទៃជញ្ជាំងទាំងមូលទេមានន័យថាទុកចន្លោះប្រហោងឲ្យមានគម្លាតចន្លោះពី1ម៉ែត្រទៅ1ម៉ែត្រមួយតឹករាល់ការដំឡើងបន្ទះអាលុយមីញ៉ូមនីមួយៗត្រូវប្រើដោយឧបករណ៍បាញ់ដេគោលអូតូម៉ាទិកបញ្ចូលស្លឹកស័ង្កសីគៀបស្នោតាមទីតាំងដែលយើងបានកំណត់នៅក្នុងចំណុចនេះបងប្អូនសូមប្រុងប្រយ័ត្នពីព្រោះជញ្ជាំងគៀបស្នោរបស់យើងមានមុខញីឈ្មោលដោយបងប្អូនអាចបញ្ចូលមុខខាងឈ្មោលទៅមុនក៏បានខាងញីទៅមុនក៏បានយកដែក V30 មកបាញ់បញ្ឈរតាមសសរបាញ់ចំហៀងមកខាងនៃផ្ទៃចន្លោះជញ្ជាំងសម្រាប់ទប់សន្លឹកស័ង្កសីគៀបស្នោរបស់យើងចំណាំត្រូវបាញ់មួយចំហៀងតែប៉ុណ្ណោះដោយទុកមួយចំហៀងទៀតនៅចំហសម្រាប់ដាក់សន្លឹកស្នោចុងក្រោយបញ្ចូលសន្លឹកស័ង្កសីគៀបស្នោចុងក្រោយរួចទើបបាញ់អាលុយមីញ៉ូម V30 ទប់ជាការស្រេចយើងប្រើគ្រាប់មិនវិសសម្រាប់ស្វ័នបាញ់ភ្ជាប់ជញ្ជាំងសន្លឹកគៀបស្នោមួយទៅសន្លឹកគៀបស្នោមួយទៀតយើងប្រើកែវកញ្ចក់សម្រាប់បិទបាញ់ជុំវិញឆ្អឹងអាលុយមីញ៉ូមនិងជញ្ជាំងគៀបស្នោរបស់យើងដើម្បីបញ្ជៀសការជ្រាបទឹកការដំឡើងជញ្ជាំងស័ង្កសីគៀបស្នោដែលមានទ្វារដោយទៅនឹងការដំឡើងស័ង្កសីគៀបស្នោដែរបាញ់បន្ទះអ៊ុយនៅផ្នែកខាងលើនៅផ្នែកខាងឆ្វេងនិងផ្នែកខាងក្រោមដោយទុកចន្លោះទ្វារតាមទំហំជាក់ស្ដែងនៃទ្វាររបស់លោកអ្នកបញ្ចូលសន្លឹកស័ង្កសីគៀបស្នោទៅតាមទីតាំងដែលបងប្អូនបានកំណត់និងចំនួនជាក់ស្ដែងតាមទំហំប្រវែងជញ្ជាំងរបស់បងប្អូននៅត្រង់ចំណុចទីតាំងទ្វារមិនត្រូវដំឡើងអ៊ុយអាលុយមីញ៉ូមឬក៏វេអាលុយមីញ៉ូម30នោះទេដំឡើងអ៊ុយអាលុយមីញ៉ូមនៅផ្នែកខាងឆ្វេងសម្រាប់ទប់គ្រោងទ្វារបន្ទាប់មកយើងក៏ដំឡើងគ្រោងទ្វារឬក៏ដំឡើងទ្វារទាំងមូលតែម្ដងនៅផ្នែកខាងលើនៃគ្រោងទ្វារយើងដំឡើង V30 មួយចំហៀងម្ដងដោយដាក់នៅផ្នែកខាងឆ្វេងផ្នែកខាងក្រោមនិងផ្នែកខាងស្ដាំបន្ទាប់មកយើងដំឡើងស័ង្កសីគៀបស្នោជាស្លឹកចុងក្រោយបាញ់បន្ទះ V30 បិទខាងស្ដាំនិងខាងក្រោមជាការស្រេចចំណាំក្រោយពីដំឡើងជញ្ជាំងរួចរាល់ការបាញ់ស៊ីលីខូនឬក៏កែវកញ្ចក់ត្រូវបានអនុវត្តការដំឡើងជញ្ជាំងស័ង្កសីគៀបស្នោមានបង្អួចដំឡើងបន្ទះអាលុយមីញ៉ូមអ៊ុយនៅផ្នែកខាងលើនៅផ្នែកខាងឆ្វេងនិងផ្នែកខាងក្រោមដោយទុកចន្លោះប្រហោងឲ្យមានគម្លាត1ម៉ែត្រមួយតឹកបញ្ចូលសន្លឹកស័ង្កសីគៀបស្នោទៅតាមទីតាំងដែលបងប្អូនបានកំណត់ពី1សន្លឹកទៅ1សន្លឹករហូតដល់ទីតាំងបង្អួចដំឡើងបន្ទះអាលុយមីញ៉ូមអ៊ុយនៅផ្នែកខាងក្រោមផ្នែកខាងឆ្វេងនិងផ្នែកខាងលើបញ្ចូលសន្លឹកស័ង្កសីគៀបស្នោរួចប្រើអាលុយមីញ៉ូម V30 ទាំងផ្នែកបញ្ឈរនិងផ្នែកខាងក្រោមបំពាក់បង្អួចដែលបងប្អូនបានត្រៀមទុកជាការស្រេចJP Steel នៅក្បែរលោកអ្នកដំបូលត្រជាក់គ្រួសាររុងរឿង